ខ្សែភាពយន្តមហាសំណើចសើចជ្រួញមកប្រមូលផ្ដុំដោយតារាល្បីៗនៃព្រះរាជាណាចក្រកម្ពុជាជួបជាមួយនាយពេកមីនាយក្រូចនាយគ្រឿងអ្នកនាងខ្ញុំ DJ BIG លោកជាសវណ្ណារីកញ្ញា B អារ្យា DJ កដបលោកបារីនិងតារាកិត្តិយសជាច្រើនរូបទៀតដែលបង្កើតឲ្យមានផ្ទាំងទស្សនីយភាពថ្មីប្លែកបង្កើនសាច់រឿងឲ្យកាន់តែកំ pleng សើចសើចជ្រួញមុខម៉ែអញរត់អត់ដាក់គ្រាប់ភ្នែកទេអាហ្នឹងគាត់ផ្ដាគេអត់ក៏ជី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 មកទៅទៅទៅប្រចាំភូមិអាទីមានពាក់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 មីអូនអកើតអណាមវិញបងឯងអាមួយនេះលបកអាមួយនឹងវាយអញមុនហ្នឹងឯងសុស្ដីបងក្មេងឆៃតើបងឯងទៅណាគ្រាន់តែឃើញបងឯងព្រាមឬបងពទាសង្ហាម៉ែឯងស៊ីទៀតស៊ីអញ្ចឹងម៉ែឯងទៅលងមនុស្សឬទៅទៅជួបគ្រូស្នេហ៍ហ្នឹងអឺគេទៅលងមនុស្សហ្នឹងឯងមែនទេ No ស្អាតក៏ដោយមិនស្អាតក៏ដោយនាងតែទាំងអស់នឹងអរញ៉ោចាក៏ខលអស់អញ្ចឹងហត់ចង់ងប់ចង់ងប់ស្អីមកខ្លួនងប់ហើយណាអូយមានពីងទៀតដូចខឹងដោហ្នឹងវិញមកឯណារកឃើញអូយតិចតិចតិចលេខខ្មោចមកពីលើដែលនឹងមាននៅក្នុងរឿងអាពាក់មួសវណ្ណភាពចាប់បញ្ចាំងនៅថ្ងៃទី18ខែតុលាឆ្នាំ2012នឹងរោងភាពយន្ត Legend City Mall ជាន់ទី3តទៅ